សួស្តីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្តីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកនាងមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទគន្លឹះ4យ៉ាងក្នុងការដោះស្រាយចំនួនព្រះគម្ពីរម៉ាថាយជំពូក18ខ15ប្រសិនបើបងប្អូនណាម្នាក់បានប្រព្រឹត្តអំពើបាបអ្វីមួយចូលទៅជួបអ្នកនោះស្ងាត់ស្ងាត់តែពីរនាក់ហើយស្ដីប្រដៅគាត់ទៅបើគាត់ស្ដាប់អ្នកអ្នកនឹងរក្សាបងប្អូននោះមិនឲ្យបាត់ឡើយព្រះគម្ពីរម៉ាថាយជំពូក18ខ15ព្រៃម្នាក់ស្ដាប់ជាទីមេត្រីបរិសម្នាក់ដែលបានអង្គុយនៅក្នុងការិយាល័យរបស់គ្រូពេទ្យចិត្តសាស្ត្រឈ្មោះ Ed Fish ជាបរិសវ័យកណ្ដាលនិងមានភាពជោគជ័យក្នុងជីវិតគួសមគាត់បានចាប់ផ្ដើមនិយាយអំពីអពាហ៍ពិពាហ៍កូនស្រីគាត់ដែលចិត្តមកដល់ប៉ុន្តែជាជាងទន្ទឹងរង់ចាំថ្ងៃនោះមកដល់ទាំងចិត្តរីករាយគាត់បែរជាមានអារម្មណ៍ភ័យខ្លាចទៅវិញតើហេតុអ្វីទៅដោយសារតែគាត់មិនចូលចិត្តបរិសដែលនាងនឹងរៀបការជាមួយឬមិនចឹងទេគឺគាត់ចូលចិត្តបរិសម្នាក់នោះណាហើយគាត់បាននិយាយដូចជាគ្មានសង្ឃឹមសោះថាខ្ញុំពិតជាចង់ឲ្យបងប្អូនយើងចូលរួមក្នុងថ្ងៃមង្គលការនេះណាគឺគាត់និយាយបែបដូចជាគ្មានសង្ឃឹមហើយអ្នកប្រឹក្សាយោបល់ក៏សួរគាត់ថាតើលោកមានបងប្អូនដែរឬទេគាត់ក៏បានឆ្លើយថាគាត់មានបងប្អូនប្រុស2នាក់ហេតុអ្វីបានជាលោកមិនអញ្ជើញពួកគេឲ្យចូលរួមគាត់ក៏បានឆ្លើយថាខ្ញុំមិនអាចអញ្ជើញពួកគេបានឡើយពីព្រោះយើងអត់និយាយរកគ្នាជាច្រើនឆ្នាំមកហើយអ្នកប្រឹក្សាយោបល់ក៏បានសួរថាតើវាមានបញ្ហាអ្វីទៅបរិសនោះក៏បានឆ្លើយតបទាំងសំឡេងស្អាកករអាក់រអួលដើមកដោយប្រាប់ថាខ្ញុំមិនចាំឡើយថាតើរឿងនោះវាកើតឡើងនៅពេលណាខែណាប៉ុន្តែគ្រាន់តែដឹងថារឿងដែលកើតឡើងចំនួនរវាងយើងទាំងពីរនេះគឺយើងបានឈ្លោះគ្នាហើយគ្មាននរណាម្នាក់ចង់បាក់មុខហើយក៏គ្មាននរណាម្នាក់ចង់សារភាពថាខ្លួនខុសដែរនេះជាអ្វីដែលខ្ញុំចាំលោក Fish នឹកចាំអំពីពេលមួយនោះមានស្ត្រីម្នាក់បានអង្គុយនៅក្នុងការិយាល័យរបស់គាត់ហើយនិយាយថាម្ដាយខ្ញុំបានប្រាប់ខ្ញុំថានៅពេលដែលគាត់ស្លាប់ទៅគាត់ចង់ធ្វើបុណ្យសពចំនួន3ដងហើយលោក Fish ក៏បានបញ្ជាក់ថាធ្វើបុណ្យសព3ដងហេតុផលគឺដោយសារតែនាងមានកូន3នាក់ដែលមិននិយាយរកគ្នាព្រៃមិត្តអ្នកស្ដាប់ជាទីស្រឡាញ់ពេលដែលមានបញ្ហាកើតឡើងយើងព្យាយាមដកថយយើងមានអារម្មណ៍ខឹងអន់ចិត្តនិងពេញដោយចិត្តជូរចត់ដោយមិនព្រមទទួលស្គាល់កំហុសមុនគេហើយសម្រាប់ចិត្តមិនធ្វើអ្វីឡើយជឿឬមិនជឿគ្រួសារភាគច្រើនដែលមានបញ្ហាឈ្លោះប្រកែកគ្នារាល់ថ្ងៃវាមិនពាក់ព័ន្ធទៅនឹងរឿងគេអកររឿងកាន់កាប់អាជីវកម្មគ្រួសារនោះប្រហែលទេវាពាក់ព័ន្ធទៅនឹងរឿងកំពេចកំពុកដែលទាស់នឹងអំណួតរបស់យើងប៉ុន្តែតាមពិតទៅវាមិនសូវជាសំខាន់អ្វីឡើយមាននឹកឃើញទេយើងធ្លាប់តែស្និទ្ធស្នាលនឹងគ្នាពីមុនឥឡូវទំនាក់ទំនងក៏ប្រែជាបាក់បែកហើយខ្លាយជាសត្រូវស៊ីសាច់ហត់ឈាមគ្នាទៅវិញទៅមកនៅក្នុងពេលបន្តិចទៀតនេះខ្ញុំនឹងផ្ដល់ជូនលោកអ្នកនូវគោលការណ៍ណែនាំចំនួន4ដែលបង្កើតជារូបមន្តមួយក្នុងការដោះស្រាយចំនួនជារូបមន្តដែលធានាថានឹងអាចប្រើការបានបើសិនជាលោកអ្នកចង់យកទៅប្រើគោលការណ៍ណែនាំទី1ត្រូវដឹងថាជីវិតនេះខ្លីណាស់ក្នុងការរស់នៅជាមួយកំហឹងនិងចិត្តជូរចត់ពេលវេលាខ្លីណាស់ហើយលោកអ្នកត្រូវដឹងថាចំនួនប្រៀបបីដូចជាឃាតករវាមិនមែនជាភាគីម្ខាងទៀតទេដែលសម្លាប់អ្នកប៉ុន្តែវាជារូបអ្នកផ្ទាល់ដែលកំពុងតែសម្លាប់ខ្លួនឯងគោលការណ៍ណែនាំទី2
បោះជំហានមុនគេក្នុងការដោះស្រាយបញ្ហាព្រះយេស៊ូវបានប្រាប់សិស្សរបស់ទ្រង់ថាប្រសិនបើមានបងប្អូនណាម្នាក់បានប្រព្រឹត្តអំពើបាបអ្វីមួយចូលទៅជួបអ្នកនោះស្ងាត់ស្ងាត់តែពីរនាក់ហើយស្តីប្រដៅគាត់ទៅបើគាត់ស្ដាប់អ្នកអ្នកនឹងរក្សាបងប្អូននោះមិនឲ្យបាត់ឡើយព្រះគម្ពីរម៉ាថាយជំពូក18ខ15វាពិបាកនិយាយមកកាន់ខ្លួនឯងថារឿងនេះបានកើតជាយូរឆ្នាំមកហើយខ្ញុំនឹងធ្វើអ្វីដែលព្រះជាម្ចាស់ចង់ឲ្យខ្ញុំធ្វើគឺត្រូវតែទៅហើយនិយាយដោះស្រាយបញ្ហានោះចេញគោលការណ៍ណែនាំទី3រៀននិយាយថាខ្ញុំសុំទោសសូមអត់ទោសឲ្យខ្ញុំផងហើយបន្ទាប់មកឈប់កុំបំផ្លាញវាដោយទម្លាក់កំហុសទៅបុគ្គលម្ខាងទៀតដោយនិយាយថាអ្នកក៏មានកំហុសច្រើនដូចជាខ្ញុំដែរនៅក្នុងរឿងនេះនេះជាការពិតប៉ុន្តែនៅពេលដែលអ្នកសុខចិត្តទទួលខុសត្រូវដោយនិយាយថាខ្ញុំសុំទោសសូមអត់ទោសឲ្យខ្ញុំផងបានន័យថាលោកអ្នកបោះជំហានមួយដែលព្រះយេស៊ូវបានដើរដោយទទួលយកអំពើបាបនិងភាពបរាជ័យរបស់យើងហើយនាំមកនៅការផ្សះផ្សាជាមួយព្រះបិតារបស់យើងដែលគង់នៅស្ថានសួគ៌អ្នកនឹងមិនអាចឡើងដល់ទីកំពូលបានឡើយបើអ្នកមិនទទួលខុសត្រូវចំពោះទំនាក់ទំនងដែលបាក់បែកដោយហ៊ាននិយាយថាខ្ញុំសុំទោសសូមអត់ទោសឲ្យខ្ញុំផងគោលការណ៍ណែនាំទី4ពេលដែលអ្នកបានដោះស្រាយជាមួយបញ្ហានេះហើយសូមចាត់ទុកថាវាស្លាប់បាត់ទៅហើយហើយសូមកប់វាចោលទៅជាគំនិតចុងក្រោយបើលោកអ្នករស់នៅយ៉ាងល្អឥតខ្ចោះនោះអ្នកនឹងមិនចាំបាច់ត្រូវការឲ្យព្រះជាម្ចាស់អត់ទោសដល់អ្នកពីកំហុសនឹងរៀនអត់ទោសដល់គេឡើយត្បិតព្រះយេស៊ូវបានមានបន្ទូថាបើអ្នករាល់គ្នាអត់ទោសឲ្យមនុស្សលោកព្រះបិតារបស់អ្នករាល់គ្នានៅស្ថានបរមសុខក៏អត់ទោសឲ្យអ្នករាល់គ្នាដែរប៉ុន្តែបើអ្នករាល់គ្នាមិនអត់ទោសឲ្យមនុស្សលោកទេនោះព្រះបិតារបស់អ្នករាល់គ្នាក៏មិនអត់ទោសឲ្យអ្នករាល់គ្នាដែរព្រះគម្ពីរម៉ាថាយជំពូក6ខ14ដល់ខ15សូមអគុណសូមព្រះជាម្ចាស់ប្រទានពរលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះគម្ពីរទំនុកដំកើងជំពូកទី1ពីខ1ដល់ខ6អំបញ្ញមិញនេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org